សួរបងប្អូនកូនក្មួយទាំងអស់គ្នាថ្ងៃនេះខ្ញុំមានម្ហូបខ្មែរមួយមានម្ហូបខ្មែរមួយគឺសម្លម្ជូរក្បាលត្រីស្លឹករមៀតស្លម្ជូរក្បាលត្រីស្លឹករមៀតនេះគ្រឿងផ្សំមានក្បាលត្រីតាមពិតក្បាលត្រីដែលឆ្ងាញ់ជាងគេបងប្អូនចាំគឺក្បាលត្រីសណ្ដាយវាត្រូវនឹងសម្លម្ជូរស្លឹករមៀតក្បាលត្រីសណ្ដាយទី1បន្ទាប់មកត្រីកេះក៏បានដែរត្រីកេះក៏ឆ្ងាញ់តែខ្ញុំអត់មានខ្ញុំប្រើក្បាលត្រីឆ្ដោក្បាលត្រីយើងយកមួយមកយើងស្លឹករមៀតខែនេះខែភ្លៀងស្លឹករមៀតលាស់ល្អយើងយកស្លឹកខ្ចីនេះណាយកស្លឹកខ្ចីលាងឲ្យស្អាតមកលាងឲ្យស្អាតមកតកួនយើងដាក់បន្តិចទៅមួយតងពីរតងក៏បានដែរយើងដាក់ច្រើនឬតិចទៅតាមយើងចូលចិត្តបន្លែហើយយើងប្រើត្រួយអំពិលសម្រាប់ធ្វើម្ជូរត្រួយអំពិលប្រហុកបន្តិចទៅប្រហុកសាច់ត្រីកាភ្លៀងខ្ទឹមសរំដេងស្ករត្នោតអំបិលវិធីធ្វើងាយមិនពិបាកទេតែម្ហូបទាំងអស់របស់ខ្ញុំគឺអត់មានប្រើប៊ីចេងឬក៏ស៊ុបខ្នុរទេយើងយកឆ្នាំងដាក់ដាំទឹកពេលដែលយើងដាំទឹកហ្នឹងយើងដាក់អំបិលបន្តិចមុនដាក់អំបិលបន្តិចទៅប្រហែលជាកន្លះស្លាបព្រាកាហ្វេបានហើយដាក់ដើម្បីកាត់ចង្អាបពេលដែលទឹកពុះរួចយើងជ្រុំប្រហុកទៅជ្រុំប្រហុកតិចឬច្រើនទៅតាមការដែលយើងចូលចិត្តជ្រុំប្រហុកពុះឲ្យខ្ជិលទុកឲ្យពុះល្អយើងដាក់ក្បាលត្រីចូលទៅហើយយើងទុកឲ្យឆ្អិនសិនដូច្នេះយើងមកហាន់ស្លឹករមៀតយើងតម្រៀបគ្នាហើយយើងហាន់ឆ្មាលដូចជាយើងហាន់របៀបឆ្មាលដូចយើងហាន់ស្លឹកក្រូចសើចយើងហាន់ស្ដើងមកហាន់ឲ្យឆ្មាលទៅទុកដាក់ឲ្យខ្ទឹមសយើងដំខ្ទឹមសរំដេងដាក់ចូលខ្ទឹមសរំដេងដាក់ចូលហើយពេលនោះយើងពេលដែលក្បាលត្រីឆ្អិនយើងមើលសាច់ឆ្អិនហើយយើងបង់តកួនបន្តិចទៅបើយើងដាក់តកួនតែយើងមិនបាច់ដាក់តកួនក៏បានយើងប្រើតែស្លឹករមៀតនេះធ្វើជាបន្លែក៏បានដែរយើងបង់ស្លឹករមៀតបង់ស្លឹកត្រួយអំពិលទៅបើហើយយើងភ្លក់មើលតាមការចូលចិត្តរបស់យើងជូរអែមតិចទៅបើសាបយើងប្រើទឹកត្រីឈប់ប្រើអំបិលយើងប្រើតែបន្តិចមុនពេលបង់ត្រីដើម្បីកុំឲ្យដើម្បីកាត់ចម្អាបឥឡូវតោះយើងនាំគ្នាទៅមើលសកម្មភាពធ្វើទាំងអស់គ្នាស្លម្ជូរត្រួយរមៀតតោះ